ได้เล่นกันลาวที่ไหนกันเนี่ยโอเคสุดท้ายเนี่ยแต่คนนี้บ่าเคยโดนลุยโดกะบ่าแต่ได้เล่นแต่ได้ไงนึงบ่าแต่ซาแต่ไงนึงนั่นนี่ซีกดบานบ่าชานมาสู้ท่าไงนึงแต่ได้เล่นไลน์ออดบ่าแต่เมื่อเตสิเพียบนักนุ่งเตไลน์ออดบ่าแต่ถอดรูปบ่าแต่ถอดวิดีโอเล่นกันนะบ่าแอคชั่นนี่ก็มันมาอองยูได้ในแต่คนนี้บ่าเหลือท่าได้เล่นเลือนได้บ่าอย่างไรเรียบจองคล้วนบ่าแรงตุกแต่มาดองโกรธรถตึกแต่เอาไงไม่จ้ะบ่าให้การធ្វើដំណើរទៅថ្ងៃនេះគឺយើងធ្វើដំណើរគ្នាចំនួន5នាក់បាទទៅដើរលេងនៅក្នុងប្រទេសឡាវហ្នឹងណាហើយនេះគឺជាទស្សនភាពក៏ដូចជាបាទទេសភាពនៅទន្លេមេគង្គបាទនៅខែនេះបាទទឹកមិនទាន់ស្រកខ្លាំងនៅឡើយទេអ្នកគ្នាបាទទឹកនៅល្អក់បាទហើយក៏នៅហូរខ្លាំងដែរហើយការធ្វើដំណើរមកកាន់ប្រទេសឡាវថ្ងៃនេះបាទពីកំពង់សាឡៅមកដល់បាទត្រៃម្ខាងនៃប្រទេសឡាវនេះគឺមិនយូរទេអ្នកគ្នាបាទជីប្រហែលជា10នាទីអីដល់ហើយបាទយើងដោយសារតែនៅជាតិដែរណាហើយឥឡូវនេះពួកយើងបានធ្វើដំណើរមកដល់ទឹកដីនៃប្រទេសឡាវហើយអ្នកគ្នាបាទអញ្ចឹងការធ្វើដំណើរថ្ងៃនេះគឺយើងត្រូវការជិះម៉ូតូអ្នកគ្នាអញ្ចឹងឥឡូវនេះយើងក៏បានដើរបាទទៅមុខទៀតដើម្បីរកម៉ូតូជិះបាទដើរលេងកម្សាន្តនៅក្នុងថ្ងៃនេះអញ្ចឹងណាមកដល់ឡាវមានម៉ូតូជិះនេះមានខ្សែធំហ្នឹងតោះនេះជិះ30ឡកង់3ធ្វើដំណើរទៅណានេះអត់ទៅណាជិះដើរលេងមកដល់តកងនាំទៅណាថ្ងៃនេះតកងតិចបងប្អូនឆ្ងល់ថាមកដល់ប្រទេសឡាវហើយមានម៉ូតូជិះទៀតបាទដោយសារតែប្អូនប្រុស2នាក់ហ្នឹងដែលជាអ្នកបាទឌុបហ្នឹងគឺគាត់ស្គាល់គេនៅក្នុងប្រទេសឡាវអ្នកគ្នាបាទមានបងប្អូនមានអីនៅឡាវអញ្ចឹងណាអញ្ចឹងបានគាត់បាទមកដល់ឡាវគាត់ខ្ចីម៉ូតូជិះដើរលេងកំសាន្តនៅថ្ងៃនេះហើយនេះគឺជាទេសភាពនៅតាមដងផ្លូវអ្នកនរគ្នាបាទនៅខែនេះគឺជារដូវច្រូតកាត់អញ្ចឹងទេសភាពបាទវាស្រែបាទមានបាទស្រូវទុំបាទលឿងអញ្ចឹងគឺមើលទៅស្រស់ស្អាតមែនតើបាទហើយទេសភាពនៅតាមដងផ្លូវបាទវាស្រែនេះបាទមានលក្ខណៈបាទមិនខុសគ្នានឹងប្រទេសកម្ពុជាយើងប៉ុន្មានទេអ្នកនរគ្នាហើយឥឡូវនេះពួកយើងក៏បានធ្វើដំណើរមកដល់ផ្សារខីណាក់ហើយអ្នកនរគ្នាបាទអញ្ចឹងការធ្វើដំណើររបស់យើងថ្ងៃនេះគឺមកមើលផ្សារគេអ្នកនរគ្នាបាទមកមើលផ្សារមកមើលការលក់ដូរបាទនៅក្នុងផ្សារថ្ងៃនេះតើនឹងមានលក្ខណៈបាទខុសគ្នាពីប្រទេសកម្ពុជាយើងយ៉ាងម៉េចខ្លះតោះឥឡូវនេះបងប្អូនទាំងគ្នាមកទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នាអីគេផឹកទឹងប៉ៅលើផឹកទឹងប៉ៅដល់ឡាវហើយឡាវយើងនេះគេខ្លែមមកភ្លក់ហ្នឹងទៅវិញចូលមកព្រៀងបាទដោយសារតែយើងធ្វើដំណើរមកនោះវាក្តៅដែរនៅនេះបាទជិះម៉ូតូជិះអីចឹងណាបាទមេឃក្តៅអញ្ចឹងបាទមករោទឹកអំពៅនៅឡាវបាទផឹកបានម្នាក់មួយកែវអញ្ចឹងណាតើទឹកអំពៅគេនឹងឆ្ងាញ់បាទប៉ុណ្ណាបាទភ្លក់រសជាតិនៅក្នុងប្រទេសឡាវម្ដងមើលអញ្ចឹងឥឡូវនេះក្រោយទៅពីយើងបានបាទភ្លក់ទឹកអំពៅរួចហើយបាទក៏យើងបានធ្វើដំណើរបន្តមកចូលក្នុងផ្សារដើម្បីមើលអំពីសម្ភារៈក៏ដូចជាអ្វីវ៉ាន់ខ្លះៗបាទដើម្បីយើងទិញយកទុកណាឥឡូវនេះគឺយើងកំពុងតនេះលក់តិចថាលឺតនោះបងប្អូនច្រឡំថាតអីចឹងណាបាទគឺតថ្លៃខបាទដោយសារនេះគឺយើងក៏ទិញខ2អញ្ចឹងក្រោយពីយើងបានបាទទិញអ្វីវ៉ាន់រួចហើយក៏យើងបន្តដំណើរមកទិញអីញ៉ាំនៅគ្នាដោយសារតែថ្ងៃហ្នឹងបាទដើរមួយថ្ងៃហើយរៀងឃ្លានទៅគ្នាបាទអញ្ចឹងក៏មករកអីញ៉ាំបាទបន្តិចបន្តួចគឺមានទេសភាពមើលស្រួលបាទឲ្យតែកន្លែងស្រីសាទស្នីអត់ដើរផុតដល់វាហូបសាប់លក់មួយមើលគ្រូសាប់លក់ជើងមន់មួយមើលកុំមុំធ្វើអោយវាឆ្ងាញ់ប៉ុណ្ណាសាប់រសជាតិមិនដែរជូអត់មែនអូខេឥឡូវនេះដល់ពេលទៅផ្ទះវិញហើយឡប់ពូចឹងឥឡូវនេះក្រោយទៅពីយើងបានញ៉ាំអីរួចហើយក៏យើងបន្តដំណើរត្រឡប់មកផ្ទះវិញបាទហើយនេះគឺជាទេសភាពនៅតាមដងផ្លូវដែលយើងធ្វើដំណើរត្រឡប់មកវិញអញ្ចឹងក្រោយពីត្រឡប់មកវិញយើងក៏បានបាទចូលទិញទឹកដូងផឹកទៀតបាទនៅនេះដោយសារតែជីមកក្តៅអញ្ចឹងណាតែឃើញស្រីស្អាតចុះទិញបដ ாய் គួយមួយហីទិញម្នាក់ឯងមែនផឹកខ្ញុំមិនមកគ្នា5នាក់ផ
ផឹកតែមួយ ngày lan rồi នឹងហើយអ្នកនេះក្រោយពីយើងបានផឹកទឹកដូងរួចរាល់ហើយយើងក៏បានបន្តដំណើរមកដល់កន្លែងដើមវិញបាទមកដល់កន្លែងយើងជិះម៉ូតូណាបាទហើយសម្រាប់វីដេអូនៅថ្ងៃនេះផងដែរគឺមានប៉ុណ្្នឹងអ្នកទាំងគ្នាបាទអ្នកទាំងគ្នាពេញចិត្តបាទកុំភ្លេចជួយ like ជួយ share ក៏ដូចជា follow page ម្នាក់មួយផងបាទជួបគ្នាទៀតនៅវីដេអូក្រោយ